ឥណ្ឌាបញ្ជូនរ៉ាហ្វែលទៅបញ្ជាការខាងកើតកម្លាចចិនលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដោយគ្មានការជូនដំណឹងជាមុនកងទ័ពអាកាសឥណ្ឌាបានបញ្ជូនយានហោះចម្បាំងរ៉ាហ្វែលចូលទៅកាន់កងអនុសេនាធំទី101នៃបញ្ជាការអាកាសខាងកើតហៅកាត់ថា EAC នៅថ្ងៃទី28ខែកក្កដាអ្វីដែលសំខាន់នោះគឺការបញ្ចូលក្រុមរ៉ាហ្វែលទៅបញ្ជាការខាងកើតកើតឡើងនៅពេលដែលលោកស៊ីរួមជាមួយនឹងសមាជិកការិយាល័យនយោបាយ3រូបនៃបកកុម្មុយនីសចិននិងឧត្តមសេនីយ៍ចាងយូសៀជាអនុប្រធានគណៈកម្មការយោធាមជ្ឈមរបស់ចិនបានធ្វើដំណើរទៅទស្សនកិច្ចនៅទីបេហើយទៅជិតតំបន់មួយដែលនៅទល់មុខនៃរដ្ឋអរុណថាលប្រទេសរបស់ឥណ្ឌាតែម្ដងនៅទីនោះក៏មានការបង្ហាញផែនទីពីកន្លែងដែលកងទ័ពរំដោះប្រជាជនចិនដាក់ពង្រាយក្រុមកងវរៈសេនាតូចការពារព្រំដែននិងមូលដ្ឋានមីស៊ីលឲ្យលោកស៊ីមើលផងដែរបញ្ជាការអាកាសខាងកើតឥណ្ឌាត្រូវល្បាតទីតាំងអាកាសដល់ទៅ8បញ្ជាការជាសរុបគឺនៅតំបន់បេងហ្កែភាគខាងលិចប៊ីហាអូឌីសាចាខានហើយលាតសន្ធឹងលើផ្ទៃដី300,000គីឡូម៉ែត្រការ៉េវាគ្របដណ្ដប់ដែនអាកាស6,300គីឡូម៉ែត្រនៅព្រំដែនអន្តរជាតិជាមួយនឹងចិននេប៉ាល់ភូតានភូមានិងបង់ក្លាដេសបញ្ជាការខាងកើតគឺជាបញ្ជាការធំបំផុតឃ្លាំមើលសកម្មភាពចិននៅក្នុងចំណោមបទបញ្ជាប្រតិបត្តិការចំនួន5របស់កងទ័ពឥណ្ឌាគឺមាន3បញ្ជាការគឺបញ្ជាការភាគខាងលិចភាគកណ្ដាលនិងភាគខាងកើតដែលត្រូវដោះស្រាយនៅបញ្ហាព្រំដែនត្រួតពិនិត្យជាក់ស្ដែងជាមួយនឹងប្រទេសចិនហើយនៅក្នុងចំណោមយន្តហោះទាំង3នៃ Rafale ដែលចូលបញ្ជាការខាងកើតគឺនៅទីនោះយន្តហោះប្រយុទ្ធអតិបរមា101មានច្រើនណាស់មិនដូចបញ្ជាការប្រចាំនឹងកណ្ដាលរបស់ឥណ្ឌានោះទេដែលដោះស្រាយបញ្ហាប្រោតជាមួយនឹងប៉ាគីស្ថានផងចិនផងបញ្ជាការខាងកើតគឺផ្ដោតជាសំខាន់លើការគម្រាមកំហែងរបស់ចិនរហូតមកដល់ពេលនេះបញ្ជាការខាងកើតសម្បូរទៅដោយយន្តហោះប្រយុទ្ធ Su-30 MKI-3 MiG-27M N-32 និង Mizari 8និង17ឧទ្ធម្ភាគចៈដឹកជញ្ជូនឧទ្ធម្ភាគចៈឆ្លូបយកការយន្តហោះដឹកជញ្ជូនយោធារបស់ក្រុមហ៊ុន Lockheed Martin C-130J យន្តហោះយុទ្ធសាស្ត្រ CH-47 Chinook Rafale ត្រូវបានគេដឹងថានឹងជំរុញឲ្យមានភាពជិតស្និទ្ធជាមួយនឹងក្រុមយន្តហោះទាំងអស់នេះហើយនឹងបង្កើនសក្តានុពលរបស់កងបញ្ជាការភាគខាងកើតរបាយការណ៍ថ្មីមួយស្រីពីតុល្យភាពយោធាឥណ្ឌាចិនអង្គនឹងអេរីយ៉ាបតយុទ្ធសាស្ត្ររបស់ចិននិងឥណ្ឌាដែលសរសេរដោយលោក Frank O'Donnell និង Alexander Kebelfresh អ្នកស្រាវជ្រាវនៅសាលា Harvard បានឲ្យដឹងថាសារពើភ័ណ្ឌបច្ចុប្បន្នរបស់យុទ្ធជនជំនាន់ទី4របស់ឥណ្ឌាមានដូចជា Mirage 2000 MiG-29 UPG ស្ថិតនៅក្នុងបញ្ជាការភាគខាងលិច Su-30 ក៏ដូចគ្នាឥឡូវនេះ Rafale ប្រើដោយបញ្ជាការភាគខាងលិចគឺច្រើនបញ្ជូនទៅកាន់បញ្ជាការភាគខាងកើតដែលរួមប្រគល់ជាមួយនឹង Su-30J10 របស់កងទ័ពអាកាសចិនធ្វើដូចនេះគឺវានាំមកនៅភាពប៉ិនប្រសប់និងភាពបត់បែននៅក្នុងការប្រយុទ្ធរបស់កងបញ្ជាការភាគខាងកើតដែលជាសេវាកម្មមួយគត់ដែលអាចប្រើកម្លាំងប្រយុទ្ធទប់ទល់នឹងការវាយលុកនៃរ៉ុកកែតរបស់ចិនបានទោះយ៉ាងណាអនុសេនីយ៍ឯកនៃកងទ័ពអាកាសលោកអាចុនស៊ូប្រាយ៉ាណាំដែលជាអ្នកជំនាញបើកយន្តហោះចម្បាំងហើយក៏ជាអ្នកប្រវត្តិយោធាបានឲ្យដឹងថាអាវុធទាំងអស់នោះក៏មិនប្រកាសថាមានប្រៀបលចិនដែរដោយសារតែល្បឿនយ៉ាងលឿនដែលកងទ័ពអាកាសរបស់ចិនបង្កើនចំនួនកងអនុសេនាធំនិងនាំមកនៅវេទិកាថ្មីថ្មីនៃក្រុមយន្តហោះ J20 J31 ហើយយើងដឹងហើយវាសុទ្ធតែជាយន្តហោះចំនួនទី5វាអាចយកឈ្នះនៅបច្ចុប្បន្នភាពដែលកងទ័ពឥណ្ឌាមានហើយជាពិសេសច្រើនតែយន្តហោះពហុមុខងារចំនួនទី4លោកយល់ឃើញថាឥណ្ឌាមិនអាចផ្គូផ្គងល្បឿនរបស់ចិនបាននោះទេជាពិសេសឥណ្ឌាមានកងវ៉ាថាវិការអ្វីដែលល្អបំផុតលោកថាត្រូវពន្យឺនការផលិតដោយក្រុមហ៊ុនអាកាសចរ Hindustan នៃយន្តហោះប្រយុទ្ធមជ្ឈមកម្រិតខ្ពស់ចំនួនទី5ដែលក្រុងទុកអាចនឹងបន្សាប J20 និង J31 បានតាមការយល់ឃើញរបស់លោកយូរ៉ាសៀនថៃមើលឃើញថាវិស័យការពារជាតិឥណ្ឌាហាក់មានប្រៀបប្រសើរជាងចិនក្នុងរយៈពេល7ឆ្នាំក្រោយនេះគឺក្រោមការដឹកនាំរបស់រដ្ឋាភិបាលមូឌីការពន្យឺនការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅជុំវិញតំបន់កាន់កាប់ជាក់ស្ដែងហើយចិនអាចនឹងមានប្រៀបដោយសារតែចំនួនក្របរួមសាវក៏ប៉ុន្មានក៏ប៉ុន្តែភាពកសាងហេដ្ឋារចនាសម្ព័ន្ធនឹងកម្មវិធីយោធាមានកម្រិតនៅតំបន់ឡាដាបើប្រៀបធៀបទៅនឹងចិនគឺឥណ្ឌាមានមូលដ្ឋានអាកាសមូលដ្ឋានចោះចត់កម្រិតខ្ពស់នៅជិតឡាដាតែម្ដងនិងជិតតំបន់កាន់កាប់ជាក់ស្ដែងចិនមានគម្លាតរវាងមូលដ្ឋានអាកាសដែលមានស្រាប់គឺដល់ទៅចម្ងាយ400ទៅ500គីឡូម៉ែត្រយន្តហោះ Z-130J អាចជួយដល់នៅក្នុងការពន្លឿនល្បឿននៃការចោះចត់នៅមូលដ្ឋានកម្រិតខ្ពស់នៃបញ្ជាការខាងកើតបញ្ជាការខាងលិច
nâng bình chia cả các hàng cát nơi đầm bón bình chia cả các thông hàng cát đang ở đại miền đôi chia nơi Yoma Phúc Chi nâng Mechuka cầm nẹt vì phía do kinh thả đầm nai tây sơn cây robot lục dĩ đã ban một căn chất đầm bón căn cáp chạy sài cả pi sa pa đam môn cứ chia bạc robot nơi cả bảy nhà chất mui robot rót tháp pi ba chất nơi con cá bẩn thoi cùng liết chầm ngái nơi đầm bón căn cáp chạy sài đừng riệp trong hệ thà đi chân à sầm pon cá pi chiết đôi chia bờ lên dân học prom đai tăng mà phơi cổ bầm nón cứ đôi chia cá cho cùng ruộng cùng rích lơ hai vây ពីបន្ថែមទៀតនៅតាមបណ្ដោយផ្លូវកាន់កាប់ជាក់ស្ដែងទោះបីជាមានឧបសគ្គផ្នែកហិរញ្ញវត្ថុក៏ដោយក៏រដ្ឋាភិបាលមូឌីបានធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធនៃចិត្តព្រំដែនជាក់ស្ដែងដែរដើម្បីធ្វើឲ្យយូធានឌីសម្រេចបាននូវភាពជឿនលឿនផ្នែកបច្ចេកវិទ្យានិងយុទ្ធសាស្ត្រនិងការអភិវឌ្ឍផ្លូវដែកដ៏មានគុណភាពស្ពានផ្លូវរួមក្រមដីនិងមូលដ្ឋានកងទ័ពកម្មមួយចំនួនគេបានទូទាត់អំពីការចំណាយលើផ្លូវកាន់កាប់ជាក់ស្ដែងកើនឡើងដល់3ដងចន្លោះពីឆ្នាំ2016-2020គឺ640,000,000ដុល្លារទៅដល់1,700,000,000ដុល្លារគម្រោងមួយចំនួនរួមមានផ្លូវដាបុកនិងផ្លូវក្រមដីនៅរតាំងនៃឡាដាផ្លូវរួមក្រមដីសាលានៅភៀកខាងកើតនៅខែកក្កដាឆ្នាំ2020រដ្ឋាភិបាលសហព័ន្ធឥណ្ឌាក៏បានផ្តល់ការយល់ព្រមជាគោលការណ៍ចំពោះការសាងសង់ផ្លូវរួមក្រមដីដើម្បីតភ្ជាប់ពីតំបន់រដ្ឋអាសាមទៅរដ្ឋអរុណាចារប្រដាសផងដែរតទៅជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធកងទ័ពអាកាសតំបន់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់បញ្ជាការដ្ឋានអាកាសខាងកើតឃើញថាមានការអភិវឌ្ឍជាអតិបរមាទូយ៉ាងអាកាសយានដ្ឋានប៉យ៉ងដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈគឺសម្ពោធដោយលោក Narendra Modi កាលពីខែកញ្ញាឆ្នាំ2018បំពាក់ដោយផ្លូវរត់ប្រវែង1គីឡូម៉ែត្រដែលគ្រប់គ្រងដោយយន្តហោះចម្បាំងនិងយន្តហោះដឹកជញ្ជូនយោធាធុនមជ្ឈុំនៅតាមបណ្ដោយផ្លូវហើយប្រើប្រាស់យន្តហោះរបស់ក្រុមហ៊ុន Lockheed Martin និង Antonov អាកាសយានដ្ឋានអន្តរជាតិបាដាក្រាត្រូវបានធ្វើឲ្យប្រសើរឡើងផងដែរដោយមានការសម្ពោធស្ថានីយ៍កងទ័ពអាកាសហាស៊ីមេរ៉ានៅភាគខាងជើងនៃបេងហ្គែលហើយត្រូវបានបំពាក់ដោយផ្លូវបេតុងប្រវែង2គីឡូម៉ែត្របូកផ្លូវក្រាលកៅស៊ូនិងក្រាលបេតុងដែលសត្វជាឆ្អឹងខ្នងនៃដ៏សំខាន់នៃការហោះហើររបស់យន្តហោះនៃកងទ័ពដែនអាកាសឥណ្ឌាគណៈដែលមូលដ្ឋានកងទ័ពហាស៊ីមេរ៉ាកំពុងតែធ្វើជាមូលដ្ឋានរបស់ក្រុមយន្តហោះ Dassault Rafale ស្ថានីយ៍កងទ័ពអាកាសអាចាន់ស៊ីនដែលមានទីតាំងនៅបេងហ្គែលភាគខាងលិចក៏ត្រូវបានបំពាក់ដោយផ្លូវក្រាលកៅស៊ូប្រវែងជាង2គីឡូម៉ែត្រផងដែរដែលគ្រប់គ្រងយន្តហោះដឹកជំទំនិញធុនធ្ងន់និងយន្តហោះ Boeing C-17 Banaga ក៏ជាទីស្នាក់ការកណ្ដាលរបស់កងពលវាប្រហារនៅតំបន់ជួរភ្នំ17នៃកងទ័ពឥណ្ឌាកងទ័ពឥណ្ឌាបានដាក់ពង្រាយនៅនាវាផ្ទុកប្រេងឥន្ធនៈពាក់កណ្ដាលអាកាសចំនួន6គ្រឿងឯណោះនៅឯផានាក្រាបដែលហេតុនេះធ្វើឲ្យមានការបង្កើនយន្តហោះចម្បាំង Sukhoi 30មានទីតាំងមូលដ្ឋាននៅ Chabu នៃរដ្ឋ Assam សរុបមកបញ្ជាការភាគខាងកើតរបស់ឥណ្ឌានៅពេលនេះកំពុងសាងកេរ្តិ៍ឈ្មោះជាក្រុមកងទ័ពមុតស្រួចនៃបម្រើការយន្តហោះចម្បាំងហើយវាបានបង្ហាញពីតម្លៃខ្លួនយ៉ាងមហិមានៅក្នុងការបញ្ចេញប្រណបត្តិការពិតប្រាកដប្រឆាំងនឹងចិនប្រសិនបើពេលវេលាចាំបាច់មកដល់នោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info